nhiên chung nị rư xe và kém tạ xì cả vì đàm lái mình tùm rống chìa vấy môn kề bọn họ. Tạ xì chìa xe và kém tù tờ mũi đại môn ưu cực nhiên nị dùng bà bà xâm rạp cả phở đồng ná vì còn lại mũi tờ còn lại mũi còn tại bộ nhớ công rò nâng tập kết vì bộ vật sát đã chạy tốn tờ nâng xe và kém nị nặng giang ná cả đạo ta nẹt lọc đăng tết thả. Tại xe và kém tạ xì nị miền đàm công nát và phốc trên ngọc vị nạ Prawat nơi diễn chung ní xa thịa ra nạ xâm rạp chúa thuốc đầm nạ. Prawat ta xa đầy bì diễn chung ní xâm rạp cả chúa prap rắc nơi tàm tì xa thịa ra nạ. Cư miên ai dục cả ở rộp rồi chân nằm ảnh nọc. Bốn việc bán lịch lá môn ca mọc nó nơi prap hệt diễn chún. Đồ chí ở rạch chún nâng một tố tờ tiền. Dũng tám ai cả xa đã trở bán công nọc rạp tục. Xe và chúa diễn chung ní đầm bình phước đầm nạ tờ tì xa thịa ra nạ đầm bồn kê bóng ớt. Cư miên vọt tờ miên tăng tí xa tờ vọt tì đọc rạp bí. Nơi ai tì còn lỗng rồi bỏ ổng khlệ nông tùm rộng chìa ở rốt tay xe rứt hào thả hẹt ní khôi rốt tay ní miền con châm nguồn buôn nâng ốc đòi xe mọc đòi sát tà vọt tì đọc rằm buôn sát thạp bát tà dạng có ổng khlệ mà nét ư lộp cho sập hàn giảm có bàn bóng cát ở rốt tay xe mùi bà phê tiết đã hào thả hàn giảm tam trở cốt rồi bỏ lộp tồn vì chìa rốt tay xe miền con mùi cú ốc đòi xe mùi bát bà nọc ប្រការនេះអនុញ្ញាតឲ្យមានសភាពស្រាលនិងលឿនជាងរថយន្តហិកនេះឆ្ងាយហើយសេវាកម្មក៏ធូរថ្លៃផងដែររថយន្តហិកហែនហ្សាំក៏កាន់តែមានការពេញនិយមយ៉ាងឆាប់រហ័សទៅដល់កន្លែងដទៃទៀតដូចជាអាល្លឺម៉ង់បារាំងរុស្ស៊ីនិងសហរដ្ឋអាមេរិកយានជំនិះតាក់ស៊ីដែលយើងគ្រប់គ្នាស្គាល់សព្វថ្ងៃនេះគឺចាប់ផ្ដើមដំបូងនៅចុងសតវត្សទី15យានជំនិះតាក់ស៊ីដែលមនុស្សគ្រប់គ្នាស្គាល់នាពេលបច្ចុប្បន្នជារថយន្តតាក់ស៊ី
ោយជនជាតិអាឡឺម៉ង់មួយរូបគឺលោក Friedrich Wilhelm Gustav Brandt សេវាកម្មតាក់ស៊ីម៉ែផ្អែកទៅលើឧបករណ៍ដែលសម្រាប់វាស់វែងពេលវេលាឬរយៈចម្ងាយនៃការធ្វើដំណើរដើម្បីគណនាចេញជាថ្លៃធ្វើដំណើរឲ្យបានត្រឹមត្រូវនៅក្នុងឆ្នាំ1897វិស្វករអាឡឺម៉ង់លោក Gottlieb Daimler បានបង្កើតនៅប្រភេទរថយន្តតាក់ស៊ីដែលអាចធ្វើដំណើរការដោយប្រើប្រាស់ថាមពលប្រេងសាំងដំបូងគេបង្អស់នៅលើពិភពលោកប្រភេទរថយន្តនោះត្រូវបានបំពាក់ជាមួយឧបករណ៍វាស់ម៉ែត្រហើយត្រូវបានគេឲ្យឈ្មោះថា Daimler Victoria រួចហើយវាត្រូវបានប្រគល់ទៅឲ្យសហគ្រិនអាឡឺម៉ង់ម្នាក់គឺលោក Friedrich Renner លោក Renner ជាអ្នកដែលបង្កើតក្រុមហ៊ុនតាក់ស៊ីដំបូងគេបង្អស់លើពិភពលោកដែលដើរដោយកម្លាំងម៉ាស៊ីនម៉ូទ័រនៅក្នុងទីក្រុងឡុងរបស់អង់គ្លេសវិញប្រភេទយានយន្តតាក់ស៊ីត្រូវបានគេហៅថា Hummingbird ព្រោះតែការបញ្ចេញសូរសំឡេងរបស់វាប្រភេទតាក់ស៊ីនោះត្រូវបានរចនាឡើងដោយលោក Roger Bussey នៅក្នុងឆ្នាំ1997មិនយូរប៉ុន្មានទេក៏មានវត្តមានយានជំនិះតាក់ស៊ីនៅតាមប្រទេសជាច្រើនផ្សេងទៀតដោយរថយន្តតាក់ស៊ីដែលប្រើសាំងបានទៅដល់ទីក្រុងប៉ារីសរបស់បារាំងនៅឆ្នាំ1899ទីក្រុងឡុងនៅឆ្នាំ1903និងទីក្រុងញូវយ៉កនៅឆ្នាំ1907លោក Harry Allen គឺជាបុគ្គលដំបូងគេនៅសហរដ្ឋអាមេរិកដែលមានរថយន្តតាក់ស៊ីលឿងលោក Allen បាននាំចូលវាមកពីប្រទេសបារាំងហើយលាបពណ៌រថយន្តនោះឲ្យទៅជាពណ៌លឿងដើម្បីមានភាពលេចធ្លោនិងងាយស្រួលក្នុងការធ្វើចរាចរណ៍សូមជម្រាបថាសេវាកម្មតាក់ស៊ីបានរីកស្គុះស្គីចូលវិញពិភពលោកនិងវិវត្តជាបន្តបន្តរហូតមកដល់បច្ចុប្បន្ននេះហើយនៅប្រទេសខ្លះគេមិនត្រឹមតែប្រើប្រាស់រថយន្តប៉ុណ្ណោះគឺប្រភេទយានដទៃទៀតដូចជាកង់បីនិងម៉ូតូជាដើមក៏ត្រូវបានប្រើប្រាស់សម្រាប់ការផ្តល់សេវាធ្វើដំណើរនេះផងដែរ